បាទអញ្ញាគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយសូមលើកនៅអត្ថបទមកដកស្រង់មួយបាទតកតងនឹងបរិសម្នាក់នោះស្រឡាញ់គ្នាបាទត្រូវបានស្រីស្នេហ៍នឹងបាទមិនដឹងថារឿងអីបាទក៏ផ្ដាច់ទំនាក់ទំនងស្នេហាហើយបែរជាខាងបរិសជាគូស្នេហ៍នឹងបែរជាបង្ហោះរូបបាទឡើងឋានសួគ៌បង្កឲ្យមានការភ្ញាក់ផ្អើពេញបណ្ដាញសង្គម Facebook ឥឡូវនេះស្ត្រីរូបនេះក៏បានអត្រាំពំបានក៏សម្រេចចិត្តបាទដាក់ពាក្យបណ្ដឹងតែម្ដងបាទហេមិនក៏ទៅអញ្ចឹងបាទអញ្ចឹងប្រិយមិត្តមកតាមដានរបស់ខ្ញុំទៀតហើយសូមលើកនៅអត្ថបទនេះដោយតទៅបាទខាងស្រីត្រាំមិនបានក៏ប្តឹងតែម្ដងខេត្តកណ្ដាលជនសង្ស័យម្នាក់ព្រោះតែខឹងនឹងស្រីស្នេហ៍ផ្ដាច់ទំនាក់ទំនងស្នេហាជាមួយខ្លួនក៏យករូបថតអាក្រាតកាយរបស់ស្រីស្នេហ៍ដែលបានឡើងខាងសួរជាមួយគ្នានៅក្នុងផ្ទ
ក្រុមហ៊ុនមានការអាម៉ាស់ផងដែរក៏សម្រេចចិត្តប្តឹងនគរបាលការិយាល័យប្រមត្តនកម្រិតស្រាលនៃស្នងការនគរបាលខេត្តកណ្ដាលធ្វើការចាប់ខ្លួនករណីនេះបានកើតឡើងកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2020នៅចំណុចភូមិពេមប្រជុំសង្កាត់ព្រៃអំបិលស្រុកស្អាងខេត្តកណ្ដាល មន្ត្រីនគរបាលប្រមត្តនកម្រិតស្រាលនៃស្នងការនគរបាលខេត្តកណ្ដាលបានឲ្យដឹងថាជនសង្ស័យឈ្មោះថាង៉ែតសុផាតភេទប្្រុសអាយុ 36ឆ្នាំមានទីលំនៅនៅភូមិតាងព្រៀមសង្កាត់ត្រាវកោះក្រុងកំពតខេត្តកំពតមករបរជាកម្មករសំណង់ចំណែកនារីរងគ្រោះមានអាយុ31ឆ្នាំមានទីលំនៅនៅភូមិពេមប្រជុំឃុំព្រៃអំបិលស្រុកស្អាងខេត្តកណ្ដាល ចំណែកវត្ថុតាងដកហូតមានទូរស័ព្ទមួយគ្រឿងម៉ាកអពលពណ៌ខ្មៅប្រភពដដែលបានបន្តថាកន្លងមកនារីរងគ្រោះនិងជនសង្ស័យបានស្កល់គ្នាតាមរយៈបណ្ដាញសង្គម Facebook ដោយជនសង្ស័យប្រើប្រាស់អាខោនហ្វេសប៊ុកឈ្មោះថាពលលីមីសរហូតដល់មានទំនាក់ទំនងស្នេហានឹងគ្នារហូតដល់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2020ពេលម៉ោង10:00នាទីនារីរងគ្រោះបានណាត់ជួបជាមួយនឹងជនសង្ស័យតាម Facebook ដើម្បីមកផ្ទះសំណាក់ម្ដំសាដាំកូមិនចាំយីហោនិងបានទៅដេកជាមួយគ្នារហូតដល់ម៉ោង5ហើយខណៈដែលដេកជាមួយគ្នានោះជនសង្ស័យបានលួចថតសកម្មភាពខ្លួននិងនារីរងគ្រោះក្នុងសភាពអាក្រាតកាយទុកក្នុងទូរស័ព្ទដៃរបស់ខ្លួនរហូតមកដល់ថ្ងៃទី6ខែមេសាឆ្នាំ2020ដោយសារតែជនសង្ស័យឈ្មោះពន្លឺបានប្រើប្រាស់ពាក្យសម្ដីមាក់ងាយដល់នារីរងគ្រោះ ទៅនារីរងគ្រោះព្យាយាមផ្ដាច់ទំនាក់ទំនងស្នេហានិងបានប្លុកលេខទូរស័ព្ទព្រមទាំងអាខោន Facebook ដែលធ្លាប់លេងជាមួយគ្នានោះក៏ប្លុកចោលដែរចាប់តាំងពីបែកបាក់ជាមួយស្រីស្នេហ៍រួមមកដល់ថ្ងៃទី12ខែឧសភាឆ្នាំ2020ចន់សង្ស័យបានឆាតរូបអាក្រាតកាយរបស់នារីរងគ្រោះនេះចូលទៅក្នុង អាខោន Facebook របស់មួយប្រុសនារីរងគ្រោះនិងមិត្តភ័ក្តិមួយចំនួនផ្សេងទៀតដោយប្រើប្រាស់ពាក្យប្រមាថមើលងាយទៅលើនារីរងគ្រោះទៀតផងរហូតដល់បែកធ្លាយដល់នារីរងគ្រោះដឹងថាជនសង្ស័យចែកចាយរូបអាក្រាតកាយរបស់ខ្លួនក៏ដាក់ពាក្យបណ្ដឹងប្តឹងទៅនគរបាលជំនាញខេត្តកណ្ដាលបានចោះធ្វើការស្រាវជ្រាវរហូតដល់ចាប់ខ្លួនជនសង្ស័យបានរួចយកមកស្នងការដ្ឋាននគរបាលខេត្តដើម្បីកសាងសំណុំរឿងចាត់ការតាមច្បាប់ នៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានលួចថតរូបអាសអាភាសពេលដេកជាមួយនារីរងគ្រោះនិងផ្ញើរូបភាពនិងសារសម្លេងបរិហាគេទៅឲ្យបងប្អូនមិត្តភក្តិជនរងគ្រោះបានឃើញពិតប្រាកដមែនមូលហេតុដោយសារជនរងគ្រោះបានផ្ដាច់ទំនាក់ទំនងស្នេហាជាមួយខ្លួនបាទប្រិមិត្តនេះគឺតាក់ទងនឹងបរិសុទ្ធជាគូស្នេហ៍បាទខឹងស្រីស្នេហ៍ផ្ដាច់ទំនាក់ទំនងស្នេហាបែរជាមានគំនិតបាទអប្រិយ បាទបងហោះរូបថតអាក្រាតកាយពេលនៅឋានសួគ៌ជាមួយគ្នាបាទឥឡូវនេះត្រូវបានសមត្ថកិច្ចបាទចាប់ខត់ខ្លួនហើយបាទបាទអញ្ញាគ្រប់ជ្រាបសួរប្រិមិត្តស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំជាថៃសូមលើកនៅអត្ថបទបាទដកស្រង់មួយបាទតាក់ទងនឹងបរិសុទ្ធម្នាក់នោះស្រឡាញ់គ្នាបាទត្រូវបានស្រីស្នេហ៍ហ្នឹងបាទមិនដឹងថារឿងអីបាទក៏ផ្ដាច់ទំនាក់ទំនងស្នេហាហើយបែរជាខាងបរិសុទ្ធជាគូស្នេហ
rục này có bàn ở trong phòng bán có xâm ra chất bà đã bị bản đăng đàm đoàn bà mày có tên chán bà chắc bây mệt một tạm đàn này ạ bật này đôi có tên bà khăn trái xin này bà đạch tùm nẹ tùm nông xin này há bà chí và bọn hoa rục lãng thàn xô chỉ mùi khí nê nơi khí nông tạ xâm nạ
khang srei tram ban ko padang dae mdong khai kondal chun sang sai vane pru